តោះសម្រាប់បងប្អូនដែលចង់បានមុខគីឡូចាំងដូចកញ្ចក់គឺមើលវីដេអូនេះដល់ចប់។ ដំបូងគឺខ្ញុំលាង foam ឲ្យស្អាតគឺខ្ញុំប្រើ foam កបន្ទាប់មកគឺខ្ញុំប្រើទឹកបាញ់មុខដើម្បីផ្ដល់សំណើមឲ្យមុខមុនលាបសេរ៉ូមគ្រីមហើយនឹងការពារកម្ដៅថ្ងៃអញ្ចឹងគឺខ្ញុំញីវាចូលមុខជាមួយនឹងទឹកបាញ់មុខបន្ទាប់មកគឺខ្ញុំប្រើសេរ៉ូមលាបសពមុខហើយគឺបន្ទាប់មកគឺខ្ញុំប្រើគ្រីមម្ដងចឹងបងបងអាចមើលបានគ្រីមដែលស្រោមខ្ញុំប្រើគឺខ្ញុំប្រើម៉ាកនឹងអញ្ចឹងណាបងបងហើយសម្រាប់បងបងគឺអាចប្រើតាមប្រភេទស្បែកមុខបានព្រោះសម្រាប់អីដែលខ្ញុំប្រើនេះគឺសម្រាប់ស្បែកមុខធម្មតាអញ្ចឹងណាបន្ទាប់មកគឺខ្ញុំលាបការពារកម្ដៅថ្ងៃការពារកម្ដៅថ្ងៃជាទូទៅគឺខ្ញុំលាបពីម្រាមដៃលាបមកម្រាមដៃសពហើយគឺខ្ញុំលាបមកម្រាមដៃទៀតអញ្ចឹងណាហើយជាចុងក្រោយគឺខ្ញុំលាបក្រែមហើយបាញ់ទឹកឲ្យវាឡើងគីឡូចាំងដូចកញ្ចក់ចឹងបងបាយមើលបានរួចរាល់អរគុណ។